ជាថាពុកម៉ែបងប្អូនប្រហែលជាធ្លាប់ឮពាក្យចាស់បុរាណខ្មែរយើងដែលតែនិយាយថានំមិនដែលធំជាងនេះនៅក្នុងរឿងទុំទាវបាទឥឡូវខ្ញុំបាទគេថាប្តីគឺកំពុងស្ថិតនៅទីតាំងនៃការធ្វើនំរាលខ្មែររបស់យើងផ្ទាល់តែម្ដងដែលមានទីតាំងស្ថិតនៅក្នុងទឹកដីនៃខេត្តកំពង់ធំនៅក្នុងស្រុកប្រាសាទសម្បូរព្រៃគុកផ្លូវទៅប្រាសាទសម្បូរព្រៃគុកផ្ទាល់តែម្ដងជាថាពុកម៉ែបងប្អូនប្រហែលជាធ្លាប់ឮនៅថាពាក្យថានំរាលប៉ុន្តែមិនដែលធ្លាប់បានញ៉ាំទេសូម្បីតែខ្ញុំផ្ទាល់ក៏មិនដែលធ្លាប់បានហូបដែរតែបើថាខ្ញុំជាអ្នករស់នៅក្នុងស្រុកនឹងផ្ទាល់មិនដែលបានស្គាល់រសជាតិឥឡូវនេះគឺបានមកដល់ទីតាំងនៃការធ្វើនំរាលផ្ទាល់តែម្ដងអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំបាននឹងនាំពុកម៉ែបងប្អូនទៅស្គាល់នំរាលខ្មែរយើងបាទថាតើគេធ្វើបែបណាតោះឥឡូវនេះទៅតាមដានទស្សនាទាំងអស់គ្នានេះគឺជាសកម្មភាពកំពុងតែធ្វើការដុតចំអិននំរាលដែលមានបងប្អូនប្រជាពលរដ្ឋក៏រងចាំបាទច្រើនមែនតើក្នុងការរងចាំដោយសារការធ្វើនំរាលនេះគឺចំណាយពេលយូរបាទរយៈពេល15ទៅ20នាទីទៅឆ្អិនហើយនំរាលមួយនាលនេះគឺតម្លៃ3000រៀលតែបានសួរទៅកាន់បងស្រីផ្ទាល់តែម្ដងហើយលោកបងស្រីកំពុងធ្វើការរៀបចំពុកម៉ែបងប្អូននេះហើយនេះគឺជាម្សៅដែលគាត់កំពុងវិចារការរៀបចំក្នុងការធ្វើបាទជំរាបសួរបងសំសួរនេះបងបាទពងធ្វើអីដែរឥឡូវបងលាយម្សៅពងលាយម្សៅគេលាយដាក់ទឹកចឹងបងអានេះម្សៅអីដែរធ្វើពីអង្គអីដែរហ្នឹងបងអង្គស្រូវម្លិះយើងហ្នឹងអង្គស្រូវម្លិះយើងផ្ទាល់ម្ដងណាបាទសុំពាក់ម៉ៃនេះហ្មងបងបាទហើយនេះស្រូវម្លិះអង្គតណើបស្រូវម្លិះលាយអង្គតណើបអូលាយអង្គតណើបលាយតិចបាទហើយយើងគ្រឿងផ្សំក្នុងការធ្វើនំរាលយើងធ្វើពីអីខ្លះដាក់អីខ្លះដែរបងមានធ្វើពីស្អីមានទាំងអង្គឃើញមានល្ងខ្មៅមានល្ងមានដូងមានស្ករមានតែប៉ុណ្ណឹងស្ករតែប៉ុណ្ណឹងចាបាទហើយសម្រាប់ការធ្វើរបស់នំរាលបងធ្វើរយៈពេលប៉ុន្មានឆ្នាំហើយទឹកធ្វើម៉ែក៏ធ្វើមុនអូទឹកធ្វើដែរចាបាទកន្លងមកដែរបានធ្វើលក់ទេចឹងធ្វើលក់ម៉ែក៏ធ្វើមុនយូរហើយបាទបើគិតទៅប្រហែលជាប៉ុន្មានឆ្នាំដល់ពីចំនួនម្ដាយបងផ្ទាល់ម៉ែឡើងអាយុ70ជាងហើយប៉ុន្តែក៏ទឹកធ្វើលក់ដែរអូបានមួយឆ្នាំជាងដែរមួយឆ្នាំជាងបាទជាទូទៅធ្លាប់លើចាស់ខ្ញុំធ្លាប់តែបានហូបនំជាលបាទតែអត់ដែលបានហូបនំនាលទេធ្លាប់លើពីចាស់គេពោលថានំអីនំមិនធំជាងនាលនំមិនធំជាងនាលបងធ្លាប់លើដែរបងណាធ្លាប់លើតែបាទហើយឥឡូវចង់សួរតិចរសជាតិនំជាលហើយនំនាលមកណាឆ្ងាញ់ជាងនំនាលឆ្ងាញ់ជាងនំនាលឆ្ងាញ់ជាងខ្ញុំតាំងពីកើតមកដល់ឥឡូវខ្ញុំទៅបានមកឃើញផ្ទាល់ខ្ញុំគិតពីដើមច្រឡំថានំជាលនិងនំនាលដូចគ្នាអត់ដូចទេខុសគ្នារសជាតិខុសគ្នាដែរវាពិតខុសគ្នាបាទហើយមួយទៀតតកតងនឹងការធ្វើនំនាលនេះបងចេះពីម្ដាយបងមកផ្ទាល់ចាបងប្អូនចង់ជម្រាបជូនបន្តិចសូម្បីអ្វែងណាអ្វែងនេះខ្ញុំធ្លាប់ឃើញតាំងពីទូចនេះតាំងពីបុរាណបាទតាំងពីបរមរានឥឡូវវែងនេះឆាប់បាក់ណាវាផុយតែឥឡូវលែងមានឥឡូវបងនៅមានវែងហ្នឹងទៀតនេះវែងហ្នឹងកាលពីចំនួនដើមមានបាទកាលនៅក្មេងៗមានហើយវែងហ្នឹងស្លាបព្រាឬក៏វែងគេធ្វើពីបែបអញ្ចឹងហើយទៅហូបទៅហ៊ានទៅឈូសតិចដឹងទៅបាក់ឬក៏បាក់ដឹងម្លាយជេហ៎បាទហើយសម្រាប់ការធ្វើនំនាលនេះបងបច្ចុប្បន្នលក់ដាច់ខ្លាំងមកណាបានហាយរ៉រងាយបាទហើយមនាលហ្មងបងមនាលតែ3000រៀលទេឃើញមានតូចមានធំហ្នឹងបាទលក់វាយអ៊ូសរុបទាំងអស់អូអញ្ចឹងថាវាយអ៊ូសរុបទាំងអស់តែម្ដងបាទហើយចំណាយពេលក្នុងការធ្វើហ្នឹងរយៈពេលប្រហែលនាទីដែរទើបឆ្អិនមក15នាទីទៅ20នាទីបានឆ្អិនបានមួយហើយជួយអាម្សៅនេះយើងត្រូវកិនផ្អាប់ទុកអីឬអត់ឲ្យកិនភ្លាមខ្ញុំមកលាយហ្មងភ្លាមកិនភ្លាមលាយភ្លាមហើយយើងដាក់ស្ករត្នោតខ្មែរយើងហ្មងស្ករត្នោតខ្មែរយើងឯងបាទអញ្ចឹងសម្រាប់ការចម្អិនខ្ញុំចេះឆ្ងល់តិចបងមិនគេដាក់មាននេះបាទគេដាក់អមពីក្រោមអញ្ចឹងចាគេដាក់ចំហុយវាពីលើតែចំហុយនេះគេដាក់ត្រឡោកចាប់យកមុខមកនេះគឺមិនវារសជាតិវាប្រហែលនំអាកោដែរតែពេលដែលឆ្អិនទៅម្សៅវាជាប់គ្នាម្សៅជាប់គ្នាអូអញ្ចឹងយើងដាក់ត្រឡោកនេះអញ្ចឹងមានខាងក្នុងទឹកខាងក្រោមនេះទឹកហើយចូលអាក្រោមបងដាក់អីជាប់ជុំដាក់ត្រឡោកនៅពីក្រោមអូត្រឡោកនៅពីក្រោមមួយទៀតម្សៅមួយអញ្ចឹងដាក់ជើងហើយដាក់ម្សៅជូលបាទដាក់ត្រឡោកគ្របពីលើចាអញ្ចឹងចំណាយពេលក្នុងការចម្អិន15ទៅ20នាទីចាបាទ1 2 3 4អូតែប៉ុន្តែព្រមប៉ុនគ្នាបងណាយើងចម្អិនធំតែធំទៀតទេចាត្រឡោកវាប៉ុនគ្នាត្រឡោកវាប៉ុនគ្នាចាអញ្ចឹងសម្រាប់បងផ្ទាល់បើយើងគិតពីការធ្វើនំជឿនហ្នឹងគ្របតាំងពីព្រលឹមហ្មងឬមិនម៉ោងប៉ុន្មានបើកលក់ដល់ម៉ោងបានធ្វើដែរបងតែម៉ោង6ចាប់ដើមហើយចាប់ដើមដុតភ្លើងហើយដាំទឹកវាបាទដាំទឹកវាអូដាំទឹកឲ្យពុះបានយើងដាក់សិនចាបាទហើយលក់ដល់ល្ងាចហ្មងលក់ដល់ល្ងាចបាទហើយនៅក្បែរប្រាសាទសម្បូរព្រៃគុកជើងណាចាបាទដោយសារខ្ញុំជិះទៅមកទៅឃើញគេផ្សាយដែរក៏ជិះមកឃើញដូចគ្នាចាបាទខ្ញុំថាបងទៅចាប់ដើមលក់ដែរចាប់លក់បាទធៀបពិតទៅជំនាញហ្នឹងម្ដាយបងចេះយូរហើយម៉ែគាត់ចេះតាំងពីចាស់តាំងពីគាត់នៅក្មេងចាតាំងពីគាត់នៅក្មេងម៉ែឲ្យគាត់ពីមុនមកគាត់ចេះបាទប៉ុន្តែចង់ដឹងបន្តិចមូលហេតុនេះបានសុកចាប់ដើមមកធ្វើនំជៀននឹងលក់យូរណាស់ផងធ្វើនិយាយរួមទៅគាត់ធ្វើផែមួយឆ្នាំជាងហើយគាត់ធ្វើលក់ដល់លក់អត់សូវដាច់ទៅគាត់ធ្វើឈប់បាទដល់ពេលល្បីហើយបានធ្វើជួបដល់ពេលគេមកចុះមកថតល្បីទៅបានធ្វើជាប់ទៅចាបាទ
nhóm play đáจะจับอาร์มท่าทลอบกระทานนมเชียร์หนุ่มนิดเลยเนี่ยเราเป็นแบบเมื่อการเพื่อเขาคนนี้บาให้กับ play ได้พวกมาบางปนบาให้ตีตังในการลุ้นบอกก้อนนั่นคือเลยเติมสารสมบูรณ์ในกบตัวระบดองบ้านให้พอปิดระเบิดยังมีเกมมาความตัวเฉินมั้งเนี่ยติงชราญมีนักกระมองเตยตามเป็นอย่างนี้เมียนได้แต่บอกกระมองตุ๊กบ้านมาไงได้ตุ๊กบ้านให้ปีไงตุ๊กบ่ดักดงจะได้แต่ปีไงดิโอ้ดักดงมาแต่ปีไงมั้งเนี่ยบ้านให้แต่ไหลวิแต่ใบปอนเรียลเตะขนมมันเนียเลยจังไหมข้างมันเนียปีเนียใบเนียแล้วมั้งเนี่ยบ้านให้ทีสร้างในการฟื้นคืออันมีไอ้แบบบ้าดิบ้านปัจจัยแบบปัจจัยกี่ทีบอกบองโอนผ่อนเคยให้ทุนน้ำไฟเทิมกาดิที่มีปัจจัยเกี่ยวบองโอนเคยออมเคยไอ้ด่าเนี่ยบ้านฟื้นจังฮะดอกเป็นดักซิลแต่ปัดดักซิลบ้านได้บ้างไหมบ้านแต่อ๋อแต่ปัจจุบันเช่าซาเจียงบ้านเนี่ยที่เชิญเนี่ยมาเลยภาษาได้ที่โจติงบอกมาเนี่ยอ๋อบ้านเจอสำหรับพวกมาบองโอนเนี่ยตอนสกอร์นมเนี่ยเลยเนี่ยน้องเนี่ยบ้านสกอร์อะไรทันเตียกมายังทำให้มองคลิปบ้านได้ไหมเนี่ยนมมันทมจริงเนียลนมมันทมจริงเนียลบ้ามวยนานเนียลมวยนานนมอักกระเนียลเลยมาขนมนมบ้านมทมจริงเนียลเลยเธอแม่ต้องมาบองโอนตอบเลยจ้าเย่เลยยืมบ้านบอกพลุตัวตียมบ้านหนังพลุบองโอนบ้านเมื่อตาเลยตอนดอเป็นยมพลุปวดซานมนี่กี่ยอให้บองโอนบ้านชมแต่จำอย่าไปมาเพนตีหรือกระลามาองทิพย์ตึกบ้านนมเนียลดังแง่ไอ้ยมก็ตัวบ้านไทยจีนเนี่ยใครคงทำกับเบิร์ดแมนวิจิเลือกดับบงสแบบยมโดยขี้เนี้ยโหยมมาได้รอบแต่ลื้อแต่ได้บ้านสกอร์หัวจีดเลยเนี่ยบ้านมาสกอร์หัวจีดบางโอนแบบรอบยำนมเชื้อปัจจัยนมเนี่ยหลายบ้านยำเจ้าเลยเนี่ยบ้านมาสักต่อติดเตี้ยยมบ้านพลุเนี่ยออกเนี่ยบ้านเคยเนี่ยออกเนี่ยบ้านพวกมาบางโอนเลยนมจับดำฉันคือกอดจับดำเถื่อกาดอยเนี่ยบ้านโอ้ในhaiคือเชียร์รุกเรียงบ้านนมเนี่ยพวกมาบางโอนเนี่ยผมบอกเช็ดมาบางโอนเนี่ยนี่นมเนี่ยคือมีรุกเรียงบ้านเจ้าบางโอนนะบ้านออดได้บ้านคืนเลยกี่ปุ่งดอยเนี่ยโดนปีแต่ล้าจะมาจะเลื่อนตั้งแต่มาดองมาเนี่ยกระดาหอยมือเตอร์แต่น้องไงแต่มองโป้น้อยนมขมายเยอะมาเนี่ยแล้วบองใส่กระปุ่งเลือกดอกมาเนี่ยอ้อเนี่ยมาเลือกดำบงมาชอบแต่ลื้อจ้าปีโบราณเนี่ยเยอะแต่เลยบ้านมาเคยตัวคลันรู้จิตคือท่าช่วยช่างไงแต่มาดองคลันก่อนรอบ้านพลุนะมาเลยกอดก่อนเนาะบองใส่กระปุ่งเฟือกาดอกมาเนี่ยกำมาจับคันให้มองโป้เนี่ยมากอดกระปุ่งเฟือกาดอกเนี่ยเอากระจะตะโจจังเตียดอ๋อcái chọc bà hồng ba nè lượng máu nè vì tới mưa tới điên score đá bóng bồn nè từ lông anh bóng bồn nè hàng không tờ láo đấy cái mình cho bà hồng bóng bồn bà cái cho bà hồng không nâng bà hai cái đạn mà sao nông chúa hay cái chầm hôi để mà đòn bà nếu quát cái bóng thua cá đo hay bà này toàn trận nó băng đấy từ bà nè chầm điên cái quan đang mưa còn lấy khơi ăn trái cái đang đầm đòn bà lấy quạt đạn bóng bồn này lấy cái buông tay thua cá đạn bà to thế này bà mà niên nó đãประมาณ vậy đá bóng đã pi ve trong này bà nè lấy con phong phơi cá đã trâu lấy nằm bay phơi cá chầm hơi bần to tiệt bà nè bà hai nít cứ tạt lọc bà nia kia nó gài nia là bà đấy cái đại chắc nó đã khộp bà chẳng bóng xây con phơi cá đua bần to tiệt bà ô anh ấy cái đặc sai là bay trò bia bằng bay lơ bằng đấy bà chẳng cái đại là biết ní phục ma bóng ổn đấy to mà đi nút bóng xây con phong phơi cá đua mà sai mà hái chạ chụp lọc tại mà đòn bà nèบางคนเคยยังนี่สั่งมาใส่นมเด็กกิจโจ้แล้วบ่ายังจะโจ้ขนมเนียลยังแบบนี้มั้งปัดตอมาติดบ่ายืนมันเฟือกาดะตะเลาบ่ากำรบบัดไปเลยแต่มาดองเนี่ยบัดแบบนี้บางคนเคยยังเนี่ยบ่าเนี่ยหลับให้ดะเบียดอกปรำตียังเปได้จำลองเปได้ยังจำหอยยังมีจะตึกไทม์ติดบ้างไงจะต่อหรือเราไปจะอันมั้งนะบ่าใครฆ่าคอยออมบ่าบางคนนี่bà trong chỉ biết chú được can phục mà mong muốn ha bài cho bọn là phiệp đấy hồi đó cho nam pi bọn phải pram dương cầm rò sơ ban khơi cà phơi nôm bài bò đàn khăm mè bà cứ cầm rò mình tén tay chết đây lấy ní không cô sa bong xoay toa bà cứ quạt phơi nôm niết bài khăm mè tại mà đòn hai vị sát có bài bò đàn khăm mè tiệt bà hay chỉ nôm khăm mè so sa tại mà đòn hay mưa cà phơi mình sủi lên bong phồn bà cái đai có cái đai bà lại đã cọp nè bà tụi bay bong xoay nè phơi nôm quạt khum lòng chết bong phồn bàแล้วดักตักsaoแบบนี้บางคนเนี่ยมาสำอาดเนียลบอกเยอะมันได้ยังดักมาใส่โชว์เลยมาเนี่ยบางคนเคยสแกนผิดจะได้ยังนะมาจะตักโชว์แบบนี้มาหรือชบแต่มาดองมาอ๋อชบเดี๋ยวขาดตักกันเนี่ยบางเนี่ยมาจะโชว์หลอกมายังดัดเพลิงประดาจังม้าบางคนเคยจะได้เนี่ยมาต่อมาติดยังดักมาใส่นมโชว์แต่มาดองมาจังตักอันนี้มีมวยปีใบบุญผมมวยป้าบุญเนี่ยก่อนกระพงตัดรถนี่คือผมบุญเนี่ยออกมาบางโอนหานี่คือเนี่ยตัดเงาเยอะก่อนได้ใบตีนนมล้างนะบางจังยังได้มาใส่โจ้บางโอนเคยยังเนี่ย
nè một kia tới một camera nè bông bông là khơi chẹt đáy bà nèนี่คือมาใส่นมมายังดักปีไว้โจบหลบบ่าให้มาเลี้ยงแต่ใบปอนเดียวจำหน่ายไปจำเช่นไพนิตีบางคนมันสวยได้บ่าต่อมายังดักกำโรเบียดักลึบแบบในม้าเนี่ยบางคนเคยจะได้เนี่ยจังยังรงจำวิหารดดเพลิงมือจะได้บ่าบางคนน่ะเลยนี่นมเนี่ยเราบอกยังคือบานอันนายเนี่ยบางคนเนี่ยเนี่ยเห็นยังจะอันไหนให้คลันช่วยบางคนเนี่ยบ่าจะเลยยังมาพลุดออกเนี่ยถ้าตารู้เชียดแบบน้าสำหรับนมเดียวขมายยังทดลองแต่ลือปีจ้าโบราณยี่ท่านมมาได้ทมจริงเดียวอะไรนี่ยังมาพลุรู้เชียดออกเนี่ยถ้าตานมมาได้ทมจริงเดียวนั้นหูเชียดแบบน้าแล้วชิมซาออกเนี่ยนมขมายเยอะมาปนmình chỉ là ngó có máy à bị bạn không ca pòn đi bọc màu ổn mà tại đang tha vì chiều chết nông khai dưới ngon không nhanh đọc bài chứ trên hai này này của phong tam ăn ná ba mình toán ban nhâm nông nia đấy tua tạ là bòn nhanh đau chui nhá chẳng sợ bọc màu bóng ổn chưa chết bóng ổn chỉ cho hai trăm đại score ban score trên nông nia này bố nhóm lỗ đỏ lớn cho đầu vây sam sao phải ắt tập lực được bố ban score trên nông nia bóng ổn nhá có muốn sang thăm mình đang nó ngót nó dương nhá chẳng là phong mai bóng phố này trong score trên nông nia còn lên mặt sạn này đây là hai bóng thống lên từ sạn số 1 cục toàn mà nó cứ ba sạn số 1 cục bà tì tắng do bóng hoang khơi này bàn bằng hai này không video toàn mà nó nè thành thang là có muốn hoang nguy score ngọc nó dương nguy giả hai hành mà ôm nè nông mai dương fly nè